ដោយបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមមកណែនាំអំពីវិធីក្នុងការប្រើប្រាស់កៅអី X7 King ទាំងអស់គ្នាចាសម្រាប់ការប្រើប្រាស់កៅអីនេះផងដែរគឺយើងប្រើប្រាស់ដោយពីររបៀបទី1យើងអាចបញ្ជានៅលើអេក្រង់ touch screen បែបនេះឬក៏ទី2គឺយើងបញ្ជានៅលើប៊ូតុងសកួរចានេះគឺវាមានប៊ូតុងសកួរមួយដែលយើងអាចបញ្ជាលើនឹងចាអញ្ចឹងឥឡូវនេះគឺយើងចាប់ផ្ដើមបើកម៉ាស៊ីននេះគឺជាកន្លែងបើកពេលដែលយើងបើកដំណើរការម៉ាស៊ីនហើយក៏ឲ្យវានឹងចាប់ផ្ដើម scan ខ្លួនឲ្យយើងចាអញ្ចឹងនេះគឺជាប៊ូតុងនៅលើ touch screen របស់យើងគឺវាមានជួរខាងឆ្វេងជួរខាងស្ដាំក៏ដូចជាជួរកណ្ដាលនៅខាងក្រោមអញ្ចឹងខាងនេះគឺជាប៊ូតុងអូតូអញ្ចឹងពេលដែលយើងចុចអូតូទៅគឺវាមានលំហាត់ massage នៅក្នុងនឹងបែបហ្នឹងណាចាអញ្ចឹងប៊ូតុង manual manual ហ្នឹងគឺវាមានគ្រប់កម្មវិធីនៅក្នុងនឹងតែម្ដងនេះបងប្អូនទាំងអស់គ្នាអាចចុចអាខាងនេះមកយើងចូលលំហាត់ massage នេះ relax all នេះគឺជាលំហាត់ massage ផ្សេងផ្សេងទៀតអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចង់ massage ជាមួយនឹងលំហាត់មួយណាយើងគ្រាន់តែ select ចុចលើអាហ្នឹងទៅបន្ទាប់មកយើងចុច ok ទៅគឺយើងអាច massage បានចាបន្ទាប់មកប៊ូតុង manual manual ហ្នឹងគឺជាប៊ូតុងដែលសេរីក្បាច់ massage អញ្ចឹងសម្រាប់ក្បាច់ massage គឺវាមានច្រើនជម្រើសជូនយើងអញ្ចឹងបងប្អូនទាំងអស់គ្នាអាចជ្រើសរើសមកចាចង់បានក្បាច់មួយណាគឺយើងចុចសេរីក្បាច់មួយហ្នឹងទៅបន្ទាប់មកយើងដាក់ ok ចាបន្ទាប់មក point point នេះគឺជាកន្លែងកំណត់កន្លែងកំណត់ទីតាំងម៉ាស្សាអ្នកទាំងអស់គ្នាអាចដាក់ all ឲ្យវាម៉ាស្សាសពពេញម្ទូលខ្លួនក៏បានឬក៏ចំណុចណាមួយក៏បានឬក៏ចំណុចគោលណាមួយក៏បានដែរអញ្ចឹងគឺយើងអាចសេរីនៅលើនឹងបានចាបន្ទាប់មកប៊ូតុង width នេះ width នេះគឺជាប៊ូតុងដែរសម្រាប់សេរីគ្រប់ clean ម៉ាស្សាឲ្យវាប្រខិតចូលគ្នាឬក៏ឲ្យវាកំលៀតឆ្ងាយគ្នាមកល្មមឬក៏កំលៀតឆ្ងាយគ្នាអញ្ចឹងគឺយើងអាចសេរីបានលើនឹងចានេះគឺជាប៊ូតុង knit knit ហ្នឹងគឺជាប៊ូតុងក្បាច់ម៉ាស្សាអញ្ចឹងសម្រាប់ក្បាច់ម៉ាស្សារបស់វាកម្រិតម៉ាស្សារបស់វាគឺវាមាន6អញ្ចឹងអ្នកទាំងអស់គ្នាគឺអាចសេរីបានតាមហ្នឹងចាបន្ទាប់មកយើងមកខាងនេះទៀតមកបន្ទាប់មកវាមានប៊ូតុង airbag airbag ហ្នឹងគឺជាប៊ូតុងដែលយើងសេរីពងខ្យល់អញ្ចឹងអ្នកទាំងអស់គ្នាឃើញហើយវាអូតូរបស់វាគឺយើងមានបិទជាមួយនឹងបើកចាអញ្ចឹងអ្នកទាំងអស់គ្នាអាចសេរីបានយើងចុចមកនេះមកវាអូតូ shoulder arm leg ចាជាមួយនឹង prison ហ្នឹងអាហ្នឹងគឺជាកម្រិតពងខ្យល់វាមាន3កម្រិតអញ្ចឹងយើងអាចសេរីបានកម្រិតមួយណាដែលយើងចង់បានចាបន្ទាប់មក other other របស់វាគឺវាមាននេះគឺវាមាន3អញ្ចឹងវាមានកម្ដៅចាកម្ដៅវាមានបិទនឹងបើកវាមាន roller ចាវាមាន roller ចានេះនេះវាមាន roller roller ហ្នឹងគឺគ្រប់ clean massageចាអញ្ចឹងបងប្អូនទាំងអស់គ្នាអាចសេរីលឺលឺនឹងបាននេះ roller ចាបន្ទាប់មក onion onion នេះគឺជាសារធាតុអ៊ីយ៉ងនៅក្នុងកៅអីអញ្ចឹងបើយើងបើកទៅវាមានភាយសារធាតុអ៊ីយ៉ងក្នុងនឹងអញ្ចឹងយើងអាចបិទក៏បានបើកក៏បានដែរចាបន្ទាប់មកយើងមកប៊ូតុងខាងនេះវិញមកជួរ health ចាសម្រាប់ health នេះគឺវាមាន3អញ្ចឹងវាមាន data collection វាមាន medical record ជាមួយនឹង clear dataអញ្ចឹងយើងប្រើក៏បានយើងអត់ប្រើក៏បានដែរសម្រាប់ប៊ូតុងហ្នឹងចាបន្ទាប់មកប៊ូតុង setting setting វាមាន time ជាមួយនឹង language ស្រាប់ time អ្នកអាចកំណត់បានពី10 15 20 25 30អញ្ចឹងយើងអាចកំណត់នាទីបាន language របស់វាគឺវាមាន3វាមានភាសា3នៅក្នុងហ្នឹងដើម្បីយើងជ្រើសរើសវាមានភាសាចិនអង់គ្លេសនេះជាមួយនឹងខាងនេះនេះចិនបើបងប្អូនទាំងអស់គ្នាចេះចិនយើងដាក់ចិនទៅបើយើងចេះអង់គ្លេសដាក់អង់គ្លេសទៅបើសិនជាយើងចេះវៀតណាមយើងអាចដាក់វៀតណាមបានចាហើយសម្រាប់នេះមកជួរខាងក្រុមនេះពីជួរខាងក្រុមនេះចានេះ spot spot ហ្នឹងគឺជាកន្លែងកំណត់គ្រាប់ដុំម៉ូទ័រម៉ាស្សាយើងចង់ឲ្យវានៅចំណុចមួយណាពេលដែលគ្រាប់ clear វានៅរត់ដល់កន្លែងហ្នឹងហើយយើងអាចចុចកន្លែងហ្នឹងបាននេះគឺជាប៊ូតុងនេះគឺជាប៊ូតុង scope ចា upper rolling មានន័យថាការសេរីគ្រាប់ clear ម៉ាស្សាឲ្យវាឡើងទៅលើអញ្ចឹងបើសិនជាយើងចង់ឲ្យគ្រាប់ clear វាឡើងទៅលើយើងចុចវាឲ្យជាប់ទៅដល់ពេលវាដល់ត្រឹមណាដែលយើងចង់បានគឺយើងប្រឡេងអានេះម៉ូទ័រចុះក្រុមចាហើយនេះគឺជាសេរីកន្លែងសេរីជើងកៅអីវាឡើងចុះអញ្ចឹងយើងអាចចុចវាជាប់ទៅពេលដែលជើងកៅអីឡើងដល់ត្រឹមណាឬក៏ចុះដល់ត្រឹមណាដែលយើងចង់បានហើយគឺយើងប្រឡេងចាសម្រាប់ back up right ឬក៏ back recline នេះគឺជាការសេរីខ្នងកៅអីហ្នឹងសេរីកៅអីហ្នឹងឲ្យវាបះឡើងលើឬក៏ឲ្យវាចុះក្រោមចានេះគឺជា body scanning body scanning ហ្នឹងពេលដែលយើងបើកម៉ាស៊ីនអូតូទៅគឺវាមានស្រាប់អញ្ចឹងយើងអាចចាំបាច់បើកក៏បានដែរអានេះវាមាន health ចាអានេះវាមាន ozone ozone ហ្នឹងគឺជាសារធាតុអ៊ីយ៉ុងភាយចេញពីកៅអីអញ្ចឹងយើងអាចចុចនៅលើនេះក៏បានឬក៏ចុចនៅកន្លែងមិញដែលខ្ញុំបង្ហាញក៏បានដែរចា food roller ហ្នឹងមានន័យថាគ្រាប់ឃ្លីកន្លែងជើងយើងចុចបិទក៏បានបើក៏បាន airbag ហ្នឹងគឺជាកន្លែងសេរីពងខ្យល់ច
Chà, hai cái line zero chi nó mình đây thà cầm thi zero gravity cứ chưa một người tầm niệm sâu nó chân dương bật cả bán bao cả bán này giống mà xanh chỉ dương chọn cái nga tới khang khỏi tặng nó nhưng ai cho cả cái line cầm thi zero gravity nhân bàn chà hai ní cứ chưa bụt tông sạc cua đời nơi lơ và căn đây mặt hàng tiết là dương ai ở sẽ ba được nè bụt tông ní cứ chưa bụt tông là dương sẽ có ấy ai vi nga tới khỏi được có ai vi lang mau lỡ với nhé nhưng ai sẽ ban tâm là ngày ní cứ chém cầm đập một tí cầm thi zero gravity tầm niệm sâu hai ní cứ chờ ở bụt tông sẽ bông chó ní cứ chưa bụt tông ở ô tô mà tết dương sẽ làm hạt ma sá ní cứ chưa bụt tông sẽ ở bắt ma sao đợi đấy hai ní cứ chưa bụt tông cầm đá hai mua viên tiết cứ chưa bụt tông ở cầm nọt khọp clean ma sá cha hai ní cứ chưa bụt tông bật bật cha chẳng bà sân chỉ mua tiết bà sân chỉ bóng bỏ tặng ở khía trong cho bà lũ thu ấy cứ dương ai cho bà lũ thu tên đằng tù sát cứ dương minh speaker nên lực ấy xẹp chẳng cứ dương ai bà ở đắp trong riêng bà đá cả bán dương ai massage bà đá cả bán nên bây giờ dương relax chẳng chắc sau đó cầm thi massage đã bỏ cả ấy sở vẹn khiến cứ mình tập bằng năng ngay ở con trang.